អីយ៉ាអីយ៉ាយ៉ាថាអត់ចេះអត់ចេះមែននេះបងគាត់ឲ្យខ្ញុំបញ្យល់ពាក្យថាណាណានេះនេះ ということです ឃ្លាហ្នឹងគឺមានន័យថាបានន័យថាឬក៏បានសេចក្តីថាគេលើកយកសម្ដីដែលគេបាននិយាយមកហើយយើងយកមកនិយាយបន្តដើម្បីបញ្ជាក់សេចក្តីរបស់គេហ្នឹងឧទាហរណ៍ថា A さんは来週のパーティーに参加しないということですね。អឺថាអឺអញ្ចឹងបានន័យថាអាលោក A ហ្នឹងនឹងមិនចូលរួមអឺក្នុងកម្មវិធីជប់លៀងនៅសប្តាហ៍ក្រោយទេអាហ្នឹងមួយទៅហោឥឡូវឧទាហរណ៍មកទៀតដើម្បីអឺជាលក្ខណៈស្របក្នុងស្របយើងនិយាយថាピンクチさんは来週帰国するということですねថាអឺលោកតប៉ិនហ្នឹងគឺអឺសប្តាហ៍ក្រោយគាត់នឹងត្រឡប់ទៅខ្មែរវិញហើយមិនដែរប៉ុណ្ណឹងអញ្ចឹងពាក្យថាណានីណានីということគឺមានគឺប្រែថាមានន័យថាឬក៏បានសេច